tớ từ dul ở quay khá môn an sịp hơi sasna cứ chia ha plei chất ở bọc mình nút priệp đôi chân vô bài cứ chia ha plei cai ở bọc để chi chôn không sùng cùng mình nút khá thì dễ tha luôn miền sasna thế nè khá tiết miền chùm nưa lơ sasna ní rồi sasna nút nơ lơ luôn ní miền ở nam mà nè để ai ở luôn nơi ban đợi ớt sasna thế thằng bát sasna miền này tha sẽ cái đây là ô không chật nè đây miền sẽ cái đây là ô này không chật bà tuốt bay chỉ miền sasna của hai thạc miền này áo tại mà nút bát bò mà nuôi sinh chết tên na đây sẽ cái đây là ô hai từ mà nuôi dương nâng khai từ chỉ cái cho chỗ trong buồng mà nuôi đôi kia phim không bị hộp lô nhóm ai để dây ban tha trong luôn mà nuôi miền tràn ponna miền chấm luôn đi khai sasna cùng miền chấm luôn tràn chẳng đủ đại hai đứa ấy khả năng niềm dương trên nè an từ chỗ đang bị rừng sasna nơi khả năng campi buran về toàn tạc rồi bỏ India đai campi ní chỉ snowในศาสนาบันเลิกล่างปีตุ่มนวศาสนาขนมนิยมจิศาสนึกเนี่ยการศาสนาถาบ่าวพระพุทธพระวิษณุพระอัลลอฮ์พระเยซูหนึ่งพระทมทมได้บานบังการศาสนาองคุยเฉยๆคเนียขนมบรรทุกมวยองปีปัญหาสันติภาพคือยืงหนึ่งเหมือนคืนตุ่มนวตัวเต็งคเนียเลยปันท้ายบ่าวเมศาสนาทมทมหรือเมนิกายทมทมได้เชี่ยมนุษย์บอกองคุยเฉยๆคเนียปีโกจุมเนื้อศาสนาคือบุคคลจิเมศาสนาหนังอาจลวกตัวเต็งคเนียประการปะปุจมปุคเนียนักใบบะสามเมื่อกี้เชี่ยมันขานนี่เชี่ยเอริยาบอดระบอบมนุษย์โดยเฉพาะเฮาตืบบานจีสเตอร์แต่กรุ๊ปศาสนาเมียนแต่กาใบบะนิกายมันทาจิตศาสนาพระพุทธกูเมียนกาใบบะตัวเต็งคเนียได้แห่งเย็นนังมหาเย็นกาใบบะนิกายคือสมานังบ่มใบอำนาจในขมิ้นกาอนุญาตปีเปรียขนมศาสนาทมทมเลยจัดมนุษย์ขอกปีจัดเปรียนี่ชิมูลาเหตุได้ยืงจีเนียอ่านสืบเผยศาสนาเตอไตยุลเนื่องเชื่อพิเศษอำนาจสืบเผยศาสนาขนมนิยมจีเนียศึกษาสายริวจองยุลดังปีเตสนะหรือกูจุมเนื้อได้ศาสนาหนึ่งมวยปฏิบัติชีเตสนะขยมตัวขยมโยธากรุ๊ปศาสนาแต่งอสัตแต่มินและคณะกูจุมเนื้อพิเศษโดยไล่ปีคเนจำปูเนี่ยคลายโยธาศาสนานิโลเชียงศาสนานุหรือศาสนานุโลเชียงศาสนานิการยุลแบบนี้มันเขาโกมันตรมเตอได้ขมิ้นศาสนานาในกระดอบโยกใส่จะเพียบแต่มันเนี่ยไอ้มันดีตัวอย่างโดยเชี่ยพระพุทธศาสนาเราเคยฉบับกรรมพอฉบับแหดพอหรือจำปูศาสนากฤษเราเคยฉบับในสิ่งใดสลายมีนศาสนาchỉชราเซมเตียดมาเราเคยฉบับใส่จะเพียบเซมได้มีนในขนมธรรมชีตได้ไล่ปีคเนียฉบับอย่างนี้คือสัตว์ใต้เชี่ยใส่จะเพียบได้มีนขนมธรรมชีตเท้าใส่จะเพียบขนมในนี้จำจองสำดาวtừเรือไว้พุทธกดีหรือขมิ้นประพุทธกดีฉบับกามพอหรือฉบับแฮดพอคือเนื้อแต่มีนขนมธรรมจิตมีนพระเยซูก็ได้หรือมีนพระเยซูก็ได้ก็ฉบับในเสกได้สระลังเนื้อแต่มีนในขนมธรรมจิตนึ่งดำน้ากาขนมธรรมจิตจีบประกระไดเลือปีนี้มีนกาลิเลก็ได้หรือมีนกาลิเลก็ได้ก็แพนได้เนื้อแต่วันเลยจงวิญญาณติดมีนอิสระนิวตันก็ได้หรือมีนอิสระนิวตันก็ได้ก็จะบับตุ่มเนียนแพนได้เนื้อแต่มีนศาสนาหนึ่งเนี่ยวิเชียสาชิชราเอินติดได้บ้านเราเคยเหมือนแมนวังเกิดจะบับทอมจิตได้หาถาใส่จะเพียบได้ขมิ้นบุกกุลนามันเนี่ยไอเอากระสอบยกมันเนี่ยไอบานเลยใบยืงมีนจุ่มเนื้อเลือศาสนานามวยคือส้มทั่วเชียมนุษย์ได้จิตอันโดงศาสนาเราบอกล้วนไอบานเชรือหนึ่งเช่นตึกไอโบริโภคบานปูคือการปฏิบัติ
នេះមានន័យថាអ្នករៀនខ្លះឬអ្នកខ្លះរៀនទ្រឹស្ដីសាសនាបានតិចតួចក៏កើតចិត្តប្រមាថលើសាសនាដទៃនេះមានន័យថាយើងរៀនបានតិចតែចូលចិត្តប្រមាថអ្នកដែលសិក្សាបានច្រើនតែមិនប្រមាថទេរីឯអ្នកដែលប្រមាថគឺច្រើនតែបុគ្គលអវិជ្ជាក្នុងរឿងណាមួយទោះបីជាទស្សនវិទូក៏ដោយទស្សនវិទូណាដែលប្រមាថថាគ្មានអត្ថិភាពរបស់ព្រះទស្សនវិទូអាឡឺម៉ង់ Friedrich Nietzsche បានសួរទៅសម្ដេចបាបក្នុងវិហារថាបើសិនជាមានព្រះជាម្ចាស់ពិតមែនសូមឲ្យព្រះរបស់អ្នកធ្វើអភិនិហាឲ្យនាឡិកានៅលើជញ្ជាំងនេះឈប់ដើរនេះជាការប្រមាថរបស់ Nietzsche ទៅលើអត្ថិភាពរបស់ព្រះក្នុងសាសនាគ្រិស្តនេះជាពិភពទស្សនវិជ្ជាដែលទស្សនវិទូខ្លះជាបុគ្គលស្ថិតក្នុងពិភពគំនិតដែលពណ៌មិនដល់ពិភពចិត្តពិភពប្រលឹងក្នុងកាយនិងពិភពអរូបីខ្ញុំប្រើពាក្យអរូបីគឺចង់មានន័យថាអ្វីដែលមិនអាចមើលឃើញដោយភ្នែកអ្វីដែលភ្នែកមើលមិនឃើញគឺជាពិភពប្រលឹងឬពិភពចិត្តទ្រឹស្ដីពុទ្ធនិយមបកស្រាយបានល្អបំផុតស្ដីពីធាតុនាមវិញ្ញាណនិងរូបកាយពិភពវិញ្ញាណគ្មានសាសនាណាជាអ្នកបង្កើតទេតែវាជាសច្ចភាពដែលមានក្នុងធម្មជាតិខ្ញុំចាត់ទុកខ្លួនឯងថាជាមនុស្សដែលរស់នៅជាមួយនឹងពិភពគំនិតនេះច្រើនតែខ្ញុំក៏បានដើរហួសផុតពិភពគំនិតនេះរហូតដល់ពិភពអរូបីចំណេះដឹងទាំងនេះទោះបីជាអ្នករៀនខ្លះរៀនបានខ្ពស់សញ្ញាបត្រច្រើនក៏មិនប្រកាសថានឹងបានជួបដោយផ្ទាល់ដែរអ្នកខ្លះវិញលុះដល់ស្លាប់ទៅវិញក៏គ្មានសំបីតែឱកាសបានពណ៌សច្ចភាពដែលភ្នែកមើលមិនឃើញនេះដែរនេះជាទស្សនៈស្នូលជាគោលជាមូលដ្ឋានក្នុងជំរឿសាសនាដ៏ច្រើនដែលយើងគួរមានគ្រឹះមុននឹងអានសៀវភៅសាសនាខ្លះប្រៀបដូចជាមនោគមវិជ្ជាពង្វក់មនុស្សឲ្យស្ថិតក្នុងជំនឿងងឹតងងុលនិងប្រើប្រាស់តឹកតាងហេតុផលតក្កវិទ្យានាំបញ្ញាមនុស្សស្លាប់ផងក៏មានជំនឿសម្លាប់បញ្ញាកាលណាគេនិយាយពីពាក្យថាជំនឿគឺមានន័យថាការជឿក្នុងឋានៈប្រាជ្ញាឆ្លៀសវៃខួរក្បាលឬជាភាសាអង់គ្លេសថា belief ពាក្យថា belief ក្នុងទីនេះគឺជាជំនឿដែលសំដៅទៅលើការជឿអ្វីមួយដោយយោងទៅតាមឋានៈហេតុផល belief វាខុសពី touch ហើយពាក្យនេះប្រែថាពណ៌ក្នុងឋានៈអារម្មណ៍ឬចិត្តដែលនិយាយអំពីការពណ៌ក្នុងកម្រិតចិត្តសូមពិចារណាសម្ព័ន្ធភាពនេះ hand ទៅជា belief logic ខួរក្បាលតែងរស់នៅក្នុងពិភពហេតុផលឬតក្កវិទ្យានិង hand to touch to trust បេះដូងតែងរស់នៅក្នុងពិភពនៃឋានៈពណ៌ចិត្តឬមិនស្ថិតក្នុងឋានៈហេតុផលទេរឿងខ្លះវាត្រូវតែគ្មានហេតុផលទេឬរឿងខ្លះវាពិតតែគ្មានហេតុផលបញ្ជាក់ថាពិតទេចំណែករឿងខ្លះវិញវាពិតក្នុងឋានៈហេតុផលតែបេះដូងមិនពណ៌ឬបេះដូងមិនយល់ទេឧទាហរណ៍សេចក្តីស្រឡាញ់គ្មានហេតុផលទេអ្នកខ្លះសួរទៅមិត្តខ្លួនថាហេតុអ្វីស្រឡាញ់បុរសម្នាក់នេះត្បិតបុរសនេះក្រល្ងង់ហើយមិនឆ្លាតមិនស្អាតផងបើបេះដូងស្រឡាញ់ហើយត្រូវឆ្លើយយ៉ាងណានេះជាភាពខុសគ្នារវាងខួរក្បាលនិងបេះដូងបើយើងអាចយល់ពីអ្វីដែលខ្ញុំលើកឡើងខាងលើគឺស្មើនឹងយល់ពីចិត្តនិងកាយប្រទេសមួយយកសាសនាណាមួយជាគោលការណ៍ឬជាសាសនារបស់រដ្ឋគឺដោយសារតែជាប់ទាក់ទងនឹងស្ថានភាពភូមិសាស្ត្រប្រជាសាស្ត្រនយោបាយប្រពៃណីចរិតលក្ខណៈនៃប្រជាជននិងផ្នត់គំនិតសង្គមគ្រប់សាសនាទាំងអស់គឺមានលក្ខណៈល្អពិសេសដោយឡែកពីគ្នា
អំណានសិភៅសាសនាត្រូវអានដោយប្រុងប្រយ័ត្នបំផុតសូមសន្តិភាពផ្លូវចិត្តដោយជៀសឲ្យផុតពីគំនិតស្អប់ស្រឡាញ់ស្ងប់ល្អជាងសុខស្ងប់ល្អជាងសុខសុខល្អជាងទុក្ខសុខល្អជាងទុក្ខទុក្ខផងសុខផងគឺជាជីវិតមនុស្សដែលមានធាតុព្រះក្នុងខ្លួនតិច God man ចិត្តរបស់ព្រះគ្មានសេចក្តីសុខឯណាស្មើនឹងសេចក្តីស្ងប់ទេអត្ថបទនេះដកស្រង់ចេញពីសៀវភៅអំណានជាអំណាចនិពន្ធដោយឡាមលីន